Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahillazi hadana ila siratin mustaqim. Siratal ladzina an'amta 'alaihim ghairil maghdubi 'alaihim waladdallin. Wa asyhadu an la ilaha illallah wahdahu la syarika lah. Wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli 'ala Muhammad wa 'ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin. Amma ba'du. Assalamualaikum warahmatullahi taala wabarakatuh. Pemuk Islam tak ah citi serlang. Jauh yang bicarana ne bentu roba Allah subhanahu wa taala. Dah terung ban bencik prab yang ompi. Robiab robob neka khusyong roba menduh kena luk do. Kuka wal neka thalang. Pel ting pike chong ay krup chong ay leh. Tai pel tu luk ta weng. Thu ay kwah. ធ្វើឲ្យមិនគ្រប់គ្រាន់សម្រាប់អ្នកទិញអញ្ចឹងការព្រមានពីអល់ឡោះស៊ុបហានតាឡាគឺជាការដាស់តឿនមុននឹងដល់ពេលវេលាមួយដែលមនុស្សមិនអាចដកខ្លួនរួចអញ្ចឹងអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអល់មូតាហ្វីហ្វីនគឺជារឿងមួយដែលយើងគួរយកមកពិចារណាហើយត្រូវដាស់តឿនរំលឹកខ្លួនឯងដែលជាពិសេសសម្រាប់អ្នកដែលមានការងារជួញដូរតាក់ទងនឹងការថ្លឹងការវល់គឺត្រូវតែរំលឹកចំពោះបន្ទូលរបស់អល់ឡោះដើម្បីកុំឲ្យអារម្មណ៍របស់យើងជ្រុលជ្រួសឬក៏ទង្វើរបស់យើងជ្រុះជ្រួសទៅលើផ្លូវខុសព្រោះលំបាកក្នុងការកែឬក៏បើគ្មានឱកាសទេគឺយើងមិនអាចកែកំហុសនេះបានទេអល់ឡោះស៊ុបហានតាឡាបានផ្ដើមនៅបន្ទូលរបស់ទ្រង់ថាអូស៊ូប៊ីឡាហ៊ីមីនាសៃតានីររ៉ាជីមប៊ីស្មិលឡាហ៍រ៉ាហ្មានីររ៉ាហ៊ីមwailul lil mutaffifin មានន័យថាអន្តរាយហើយ biner sa ហើយអ្នកដែលកេងបន្លំមានន័យថាកេងបន្លំគេខុសពីការពិតអញ្ចឹងការកេងបន្លំយើងដឹងហើយថាគឺសិតតែជាទង្វើដែលអ៊ីស្លាមហាមឃាត់ការកេងបន្លំទ្រង់បានបញ្ជាក់នៅអាយ៉ាទី2ថា allazina idhaqtalu 'ala an-nasi yastawfun គឺអ្នកដែលកេងបន្លំគឺនរណាដែលអល់ឡោះបានបញ្ជាក់ថាមូតហ្វីហ្វីអ្នកដែលគេបន្លំនេះគឺណាគឺអ្នកដែលតែងតែទៀមទានៅទៀមទាឲ្យបានគ្រប់ចំនួនឬក៏ឲ្យលើសនៅពេលណាដែលគាត់ទិញថ្លឹងទិញពីមនុស្សលោកមានន័យថាជាអ្នកដែលទៅទិញរបស់ពីមនុស្សតែងតែចង់បានឲ្យលើសឬក៏តិចទៀបបំផុតគឺត្រឹមមកគ្រប់ចំនួនមានតែគ្រប់ផ្នែកជីងឬក៏លើសដល់យ៉ាទី3អល់ឡោះបានបន្តថាវ៉ៃសាកាលូហុំអូវាហ្សានូហុំយខសិរូនប៉ុន្តែនៅពេលដែលគាត់ថ្លឹងគាត់វល់ឬក៏គាត់ថ្លឹងឲ្យទៅគេវិញឲ្យទៅមនុស្សវិញមានន័យថាគាត់លក់វិញនោះយខសិរូនគាត់តែងតែធ្វើឲ្យខ្វះចំនួនឬក៏ខ្វះផ្នែកជីងនេះគឺជាស្ថានភាពពិតរបស់បុគ្គលមួយចំនួននៅលើទីផ្សារគឺដូចនេះឯងពេលដែលទៅទិញយកមកលក់ចង់បានលើសថែមដល់ទៅពេលលក់ឲ្យគេវិញគឺតែងតែបង្ខ្វះតាមរយៈនៃការបំបត្តិព្រៃជីងតាមរយៈរូបភាពផ្សេងផ្សេងដែលកើតឡើងធ្វើយ៉ាងម៉េចក៏ដោយឲ្យខ្វះចំនួនអញ្ចឹងនេះគឺអ្វីដែលអល់ឡោះបានពីពរនីប្រាប់ថានេះជាស្ថានភាពរបស់មនុស្សដែលកេងបន្លំគឺដូចនេះឯងអល់ឡោះបានដាក់ជាសំណួរឲ្យពិចារណាថាអាឡាយ៉ាซุนអ៊ូឡាអ៊ីកអានហុំមាប៊ូស៊ុនតើពួកគេគឺអ្នកដែលធ្វើដូចនេះនេះគេមិនស្មានឬក៏គេមិននឹកថាពួកគេនឹងត្រូវអល់ឡោះពង្រោះឡើងវិញនៅថ្ងៃក្រោយទេឬ
មានន័យថាតើពួកគេគិតថាការកេងបន្លំរបស់គេវាបានសុខចឹងរហូតដែរអត់គិតថាថ្ងៃដែលអល់ឡោះបង្រួសឡើងវិញដើម្បីកាត់សេចក្តីរវាងយុត្តិធម៌មិនយុត្តិធម៌នោះมันកើតឡើងទេឬយ៉ាងម៉េចมันគិតចំពោះបញ្ហាទេឬយ៉ាងម៉េចនេះអល់ឡោះដាក់ជាសំណួរសំណួរនេះគឺចង់សំដៅទៅលើសំណួរប្រមាថមាក់ងាយទៅលើអ្នកដែលប្រព្រឹត្តឬក៏សាងអំពើបាបកម្មនេះឯងមានន័យថាថ្ងៃក្រោយគង់តែអល់ឡោះនឹងកាត់សេចក្តីឲ្យយុត្តិធម៌ទេឬហេតុអីបានគេអត់គិតចំពោះបញ្ហានេះលីយ៉ូមិនអាស៊ីមគឺអល់ឡោះនឹងពង្រោះឡើងវិញនៅថ្ងៃដ៏ធំធេងគឺថ្ងៃថ្ងៃគីយ៉ាម៉ាត់ដែលត្រូវកាត់សេចក្តីដោយយុត្តិធម៌បំផុតមិនអាចបាត់សូម្បីតែមួយជ្រុងណាមួយដែលយើងគិតថាតិចតួចអល់ឡោះអត់ក៏អត់ឲ្យបាត់ដែរនេះគឺអ្វីដែលមនុស្សត្រូវតែគិតអាយ៉ាទី6អល់ឡោះដាក់អល់ឡោះថាយ៉ូម៉ៃអគូមុនណាស៊ីលរ៉ាប៊ីលអាឡាមីនគឺនៅថ្ងៃថ្ងៃគីយ៉ាម៉ាត់នោះគឺជាថ្ងៃដែលមនុស្សត្រូវតែឈរចំពោះមុខម្ចាស់ដែលជាអ្នកគ្រប់គ្រងឌុនយ៉ាទាំងមូលពិភពទាំងពីរនឹងឯងទាំងលោកីយ៍និងបរលោកអញ្ចឹងចំណុចនេះមានអាយត្តិទី6ក៏ដូចជាអាយត្តិទី5ទី6នេះគឺបង្ហាញប្រាប់ថាឲ្យមនុស្សចេះពិចារណាប្រសិនបើខ្លួនគិតមិនផុតពីទៅដល់កន្លែងដែលកាត់ក្តីដោយយុត្តិធម៌ទេណាគួរតែប្រកាន់នូវភាពយុត្តិធម៌ព្រោះការយុត្តប្រកាន់នូវភាពយុត្តិធម៌នឹងការថ្លឹងនឹងការលក់នេះគឺជារឿងមួយដែលសំខាន់ណាស់ពីព្រោះប្រកាសណាយើងធ្វើឲ្យខ្វះកម្មសិទ្ធិរបស់គេទាំងការវល់ទាំងការថ្លឹងគឺជាការបំពេញហើយការសលឹមនេះគឺអល់ឡោះស្អប់ណាស់ហើយអ្នកដែលត្រូវគេសលឹមនេះគឺជាអ្នកដែលឈឺចាប់ណាស់នៅក្នុងហាទីខ្លះបង្ហាញប្រាប់ថាអ្នកដែលត្រូវគេសលឹមនេះពេលណាដែលវាទូអើគឺអល់ឡោះថានប៊ីបញ្ជាក់ថាវាអត់មានរនាំងណាដែលខាំងមិនឲ្យដល់អល់ឡោះជាម្ចាស់ទេមានន័យថាទូអើរបស់អ្នកដែលត្រូវគេធ្វើសលឹមនេះគឺមុស្តយ៉ាប់ណាស់សូមប្រុងប្រយ័ត្នចំពោះបញ្ហានេះពីព្រោះការលក់ដូរមួយដែលទទួលបានបរិកាសគឺជាការលក់ដូរដែលត្រឹមត្រូវមិនមែនជាការលក់ដូរដោយប្រកបដោយការកេងប្រវ័ញ្ចបំបត្តិផ្លែចិញ្ចៀងកឹបកេងរបស់ល្អរបស់អាក្រក់ថាល្អរបស់នេះរបស់នោះបដូរតាមពើចិត្តរបស់យើងទេអត់ទេអត់បានទេអត់បានទេនៅក្នុងសាសនាឥស្លាមគឺដាច់ខាតទៅប្រកាន់នូវភាពយុត្តិធម៌អញ្ចឹងកាលណាយើងប្រកាន់ការលក់ដូរនូវភាពយុត្តិធម៌ផលដែលយើងទទួលបាននូវផលចំណេញដែលយើងទទួលបាននោះគឺជានិមិត្តពីអល់ឡោះជាម្ចាស់ដ៏ពិតប្រាកដយើងតែងតែសង្កេតឃើញថាបងប្អូនរបស់យើងមួយចំនួនគាត់សប្បាយរីករាយនឹងការចំណេញលុយច្រើនរបស់គាត់តាមរយៈការកេងប្រវ័ញ្ចអ្នកដទៃនេះគឺមិនមែនជាធាតុពិតទេហើយក៏យើងសង្កេតឃើញថាអ្នកខ្លះគាត់លក់ដូរដោយយុត្តិធម៌គាត់ចំណេញតិចមែនតែចំណេញផលចំណេញតិចរបស់គាត់មិនមានបរិកាសវាមានពោជ័យដោយឡែកអ្នកខ្លះគាត់ចំណេញច្រើនមែនប៉ុន្តែក្តៅក្រហាយព្រោះត្រូវអ្នកដែលគេធ្វើបាបគេបំពាននោះបតិចប្រាសាអញ្ចឹងបើសិនជាយើងថ្ងៃនេះយើងលក់កេងប្រវ័ញ្ចគេ100អ្នក100អ្នកនេះជាអ្នកប្រតិកម្មសាអញ្ចឹងរឿងអីដែលអល់ឡោះមិនទទួលយកការប្រតិកម្មសាមកលើយើងអញ្ចឹងវាក្តៅមានន័យថាមិនមានបរិកាសទេអល់ឡោះជាម្ចាស់បានបញ្ជាក់នៅច្រើនអាយត្តណាជុំវិញបញ្ហាប្រើឲ្យបរិស័ទបំរើរបស់ទ្រង់នេះរក្សានូវភាពយុត្តិធម៌ចំពោះការថ្លឹងនិងការវល់ដោយដែលអល់ឡោះបានបញ្ជាក់នៅក្នុងសូរ៉ាអ៊ីស្រាអ៊ថាវ៉ៅហ្វុលកៃលអ៊ីហ្សាគីលទុំវ៉ាស៊ីណូប៊ីលគីស្តាស៊ីអលមុស្តាគីមហ្សាលិកាខៃរូវ៉ាអះសានូតាវីឡាមានន័យថាចូលពួកអ្នកបំពេញការថ្លឹងការវល់ឲ្យបានត្រឹមត្រូវនៅពេលណាដែលអ្នកវល់វល់ឲ្យគ្រប់ចំនួនហើយចូលពួកអ្នកថ្លឹងនៅជញ្ជីងដោយយុត្តិធម៌ត្រឹមត្រូវកុំបងខ្វះផ្នែកជញ្ជីងគេអស់សោះចឹងការធ្វើដូច្នេះនេះជាការមួយដែលល្អពិសេសពិសាលបំផុតសម្រាប់អ្នកទាំងលោកីយ៍និងបរលោកនេះអល់ឡោះបានណែនាំដូច្នេះទាំងលោកីយ៍មានន័យថាមនុស្សមិនខឹងទេកាលណាយើងធ្វើ
យើងលក់ដូរដោយយុត្តិធម៌ហើយដល់ថ្ងៃបរលោកអល់ឡោះមិនដាក់ទោសទេចំពោះអ្នកដែលប្រកាន់អ្នកភាពយុត្តិធម៌ចឹងអល់ឡោះបានណែនាំប្រាប់រួចហើយណាវានៅតែបុគ្គលដែលជាអ្នកបំពេញមិនព្រមប្រតិបត្តិទៅប៉ុណ្ណោះឯងគ្មានច្បាប់សាសនាអ៊ីស្លាមដែលបន្សល់ទុកកន្លែងណាមួយដែលមិនបានណែនាំមិនបានរំលឹកទេគឺបានណែនាំទាំងអស់អល់ឡោះក៏បានបញ្ជាក់នៅក្នុងអាយ៉ាតផ្សេងទៀតនៅក្នុងអាយ៉ាតផ្សេងទៀតគឺទ្រង់បានបញ្ជាក់នៅដូចជានៅក្នុងសូរ៉ាអល់អានអាមអាយ៉ាតទី152ថាវ៉ៅហ្វុលកៃលវលមីសានបិលកិសឡាទុកលលឡានុកលហ្វុនផ្សានអ៊ីឡាវស្អាហាមានន័យថាចូលពួកអ្នកថ្លឹងឲ្យបានគ្រប់គ្រាន់ទាំងថ្លឹងទាំងវល់ទាំងថ្លឹងឲ្យបានត្រឹមត្រូវយុត្តិធម៌បិលកិសយុត្តិធម៌ហើយយើងមិនដាក់ទម្ងន់ទៅលើបុគ្គលណាលើសពីលទ្ធភាពទេមានន័យថាការថ្លឹងឲ្យគ្រប់ការវល់ឲ្យគ្រប់នេះវាគ្មានអីលំបាកទេមិនមែនមានន័យថាអល់ឡោះដាក់ទម្ងន់ថាថ្លឹងឲ្យគ្រប់ឬក៏វល់ឲ្យគ្រប់វាពិបាកមនុស្សធ្វើអត់កើតអត់ទេស្រួលបំផុតហើយអារម្មណ៍របស់អ្នកដែលប្រកាន់នូវភាពយុត្តិធម៌ទាំងការថ្លឹងទាំងការវល់នេះគឺអារម្មណ៍មិនត្រូវភ័យខ្លាចអីទាំងអស់ព្រោះខ្លួនបានប្រកាន់នូវភាពយុត្តិធម៌នៅក្នុងអាយត្តិផ្សេងទៀតដូចក្នុងសូរ៉ាអាររ៉ះម៉ានអល់ឡោះបានបញ្ជាក់ថាវ៉ាអគីមូរវ៉ាស្នាបិលកិស្ទីវ៉ាឡាទុខស៊ីរូលមីសានមានន័យថាចូលពួកអ្នកប្រតិបត្តិការថ្លឹងប្រកាន់ការថ្លឹងនេះនៅឲ្យបានយុត្តិធម៌ហើយពួកអ្នកមិនត្រូវបំបត្តិភ្នែកចិញ្ចីទេកុំធ្វើឲ្យខ្វះភ្នែកចិញ្ចីឲ្យសោះអញ្ចឹងយើងមើលអាយត្តិកូរ៉ានអល់ឡោះបានបញ្ជាក់ច្រើនកន្លែងណាស់ហើយនបីយើងមូហាម៉ាត់សាឡាមទង្វើរបស់លោកនិងការប្រើរបស់លោកក៏ឲ្យប្រកាន់ភាពយុត្តិធម៌ទាំងការវល់និងការថ្លឹងគឺមិនត្រូវឲ្យមានការខ្វះច្រឡំនោះទេហើយក៏មានការលើកឡើងរបស់សាសនាវិទូអ៊ីស្លាមដែលដកស្រង់ចេញពីបន្ទូលរបស់អល់ឡោះថាអ៊ូម៉ាត់មុនមួយចំនួនដូចជាកោមនបីស៊ូអេបត្រូវបានអល់ឡោះដាក់វិន័យដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរដោយសារអីដោយសារការប្រតិបត្តិនៃការថ្លឹងនិងការវល់របស់វាមិនគ្រប់សម្រាប់អ្នកដែលទិញពីពួកគេចឹងនេះគឺជាទណ្ឌកម្មដែលអល់ឡោះជាម្ចាស់បានដាក់ហើយក៏មិនទោះអល់ឡោះជាម្ចាស់ព្រោះអល់ឡោះបានប្រាប់អស់ហើយចឹងទៀមទីឲ្យបណ្ដាអ្នកមូស្លីមទាំងអស់ក៏ដូចជាបងប្អូនដែលរស់ស៊ីនៅក្នុងទីផ្សាររក្សាភាពថ្លៃថ្នូរដែលជាអ្វីដែលស្លាប់បានណែនាំគឺប្រកាន់នូវភាពយុត្តិធម៌គឺយុត្តិធម៌នៃការថ្លឹងឬក៏ការវល់ហើយនឹងយុត្តិធម៌ចំពោះគុណភាពនៃរបស់ដែលខ្លួនបានលក់នោះគឺត្រូវតែរក្សាប្រការទាំងនេះទើបចំណូលដែលយើងទទួលបានវាជាបរិកាតរ៉ហ្មាត់ពីអល់ឡោះស៊ុបហានតាឡាហាហ្សាវ៉ាសលឡានាប៊ីជីណាមូហាម៉ាឌីវ៉ាអាលីអាលីវ៉ាសាមបិជម៉ាអ៊ីនអស្សាឡាមុអាឡៃគុមរ៉ហ្មាតុលឡោះតាឡាវ៉ាបរិកាតូ